មេរៀនថ្មីរបស់យើងកូនអានជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាភាសាខ្មែរទំព័រទី122ដល់123ខ្មែរ page 122 and 123មេរៀនទី9រមណីយដ្ឋានទេសចរនៅកម្ពុជា Lesson 9 Tourism Resorts in Cambodia ចាអំណានរឿងបឹងយក្សឡោមចាអំណានរឿងបឹងយក្សឡោម Reading the story of Yek Laom Lake Reading the story of Yek Laom Lake ចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានអាននៅពាក្យកន្លឹះនៅអាននៅចំណងជើងរបស់យើងហើយចាឥឡូវនេះអ្នកគ្រូចង់ឲ្យកូនទាំងអស់គ្នាបានស្គាល់កាន់តែច្បាស់អំពីរមណីយដ្ឋានរបស់យើងកូនណាអញ្ចឹងកូនទាំងអស់គ្នាសូមបើកសៀវភៅទំព័រទី122និង123ទាំងអស់គ្នាកូនណាហើយកូនអានស្ងាត់រយៈពេល5នាទីដើម្បីយើងស្វែងរកនៅពាក្យកន្លឹះពិបាកទាំងអស់គ្នាកូនណាចាអញ្ចឹងយើងបើកសៀវភៅទំព័រទី122និង123អំពីរឿងចាបឹងយក្សឡោមចាឥឡូវកូនទាំងអស់គ្នាសង្កេតឃើញទេថានៅក្នុងសៀវភៅរបស់យើងហ្នឹងគឺមានរូបភាពអីគេខ្លះកូនមានរូបភាពអីខ្លះកូនចាកូនទាំងអស់គ្នាប្រកាសជាឃើញណាចាមនុស្សដែលខុសពីធម្មតាមានចង្កូមចាមានចង្កូមមានមៀតដាំងធំហ្នឹងគេហៅអីគេកូនចាគឺច្បាស់ជាហៅថាយក្សចាយក្សណាកូនណាយក្សមានរូបរាងដៃជើងដូចមនុស្សយើងដែរក៏ប៉ុន្តែនៅក្នុងរឿងនិទានគឺយក្សហ្នឹងមានចង្កូមណាហើយមុខមាត់គឺអត់ស្អាតដូចមនុស្សយើងទេមានចង្កូមវែងមៀតធំជាងមនុស្សយើងឆ្ងាយណាស់ហើយស៊ីសាច់ស្រស់ជាអាហារមិនថាជាសាច់មនុស្សឬសាច់សត្វអីកូនណាអញ្ចឹងកូនបានឃើញអីខ្លះចាឥឡូវដើម្បីកាន់តែងាយស្រួលអ្នកគ្រូមានរូបភាពធំមួយដើម្បីបង្ហាញកូនទាំងអស់គ្នានេះណាកូនណាអញ្ចឹងរូបហ្នឹងរូបអីគេកូនចាមានរូបអីខ្លះនៅក្នុងនឹងនេះអ្នកណាគេកូននេះច្បាស់ជានៅក្នុងនឹងគឺគាត់ជាមនុស្សដែលមានអំណាចធំជាងគេហើយព្រោះគាត់មានពាក់គ្រឿងអលង្ការមានមកុដចាមានដំបងមានអីស្អាតជាងអ្នកដតីទាំងអស់កូនឃើញអីអញ្ចឹងគាត់នឹងច្បាស់ជាស្ដេចយក្សអញ្ចឹងគាត់នឹងគឺជាយក្សទាំងអស់គឺជាយក្សដែលជាបរិវាររបស់ស្ដេចយក្សហ្នឹងមែនទេកូនចាហើយកំពុងតែធ្វើអីកូនពួកគាត់កំពុងតែធ្វើអីចាមានអ្នកខ្លះដកដើមឈើមានអ្នកខ្លះទៀតកាប់ដើមឈើហើយយើងមានអីគេកូននេះគឺមានឃើញគាត់ដកចេញមកមានស្រះមានអីនៅក្នុងនឹងផងដែរអញ្ចឹងឯងកូនចាអញ្ចឹងនៅក្នុងនឹងគឺយើងនឹងរៀនបំលំអិតអំពីប្រវត្តិនៃបឹងយក្សឡោមអញ្ចឹងឯងកូនចាអញ្ចឹងនេះគឺជារូបភាពនៅក្នុងសៀវភៅប៉ុន្តែអ្នកគ្រូមានរូបភាពជាទូទៅនៅក្នុងបឹងយក្សឡោមពេលបច្ចុប្បន្នកូនណាកូនឃើញទេចាកូនឃើញអីកូនស្រស់ស្អាតអីកូនចាគឺកូនបានឃើញបឹងមួយដែលមានរាងមូលកូនឃើញអីកូនរាងមូលតែម្ដងហើយមានទឹកជុកក្នុងនឹងគឺថ្លាឆ្វេងស្អាតមែនតើហើយព័ទ្ធជុំវិញទៅដោយព្រៃព្រឹក្សាយ៉ាងខៀវស្រងាត់គួរឲ្យចង់គយគុណគួរចង់រស់នៅមែនតើកូនណាចានឹងគឺជាទស្សនវិជ្ជាបឹងយក្សឡោមនាពេលបច្ចុប្បន្ននេះណាកូនណាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរអញ្ចឹងតើយើងត្រូវធ្វើម៉េចកូនឥឡូវហ្នឹងចាគឺយើងត្រូវទៅអានរឿងនេះជាបន្តទៀតអញ្ចឹងកុំឲ្យខាតពេលវេលាអ្នកគ្រូនឹងឲ្យកូនទាំងអស់គ្នាចាអានរឿងនឹងទាំងអស់គ្នាឥឡូវអ្នកគ្រូនឹងអានជូនកូនណាចាទំព័រទី122និង123ចារឿងបឹងយក្សឡោមកូនស្ដាប់អ្នកគ្រូដោយយកចិត្តទុកដាក់ហើយនឹងស្ដាប់តាមការលើកដាក់សំឡេងរបស់អ្នកគ្រូកូនណាចាអញ្ចឹងអ្នកគ្រូអានទេកូនណារឿងបឹងយក្សឡោមកាលពីយូរលង់ណាស់មកហើយមានស្ដេចយក្សមួយអង្គមានឫទ្ធិអំណាចខ្លាំងពូកែណាស់ព្រះអង្គមានបុត្រីមួយដែលមានរូបស្អាតនិងមានសក់ក្រអូបព្រះអង្គឲ្យឈ្មោះថានាងសក់ក្រអូបលុះដល់ព្រះនាងធំពេញវ័យមានមនុស្សខ្លាំងពូកែបានចូលទៅលបលួចស្នេហាជាមួយព្រះនាងដោយភ័យខ្លាចបិតាដឹងអ្នកទាំងពីរបាននាំគ្នារត់ចូលព្រៃមួយក្រោយមកស្ដេចយក្សដឹងរឿងរ៉ាវនេះក៏ផ្អើលឆោឡោកេនពលយក្សទៅតាមរកបុត្រីលុះដល់ព្រៃស្ដុកមួយស្ដេចយក្សសង្ស័យថាប្រហែលបុត្រីខ្លួននៅជិតនោះ
tớ bánh chia ở bò rị va mùi crom diêm là bát hung bọt prey nu dạng muộm hơi mùi crom tiết đọ prey bực xa cổ vẹn cháu nâng chít có cai rộng niềng tụi bay bụi dẹ prăng chi dạng nạc đấy có nơ ta bùm ai rô khơi tớp đạch krong dẹ trở lọc từ vinh Asrai đòi bụi dẹ có cai rộng niềng sọ cổ ốm tớp tì nu khai chia srah muối nơ nông đồng bon la bàn xía sọc lùng phát khát rót nạ kỳ rì đà kê hài thá srah dẹ lóng rồi hốt một đo sọc ngày băng dẹ lóng chia srah muối miên tức thla chuền srah ní miên chung râu chất sập mẹt srah dẹ lóng miên riêng rung vùng mùl sma nia rồi đời prang tam nơi tam một srah miên đam mạ preng mạ prang sao máu sẽ món đốt bìa bình nếu chung quanh srah miên phơ đo vị lọ miên phơ đo vị chất để ai bạc bo rụt dôn ban dạng nghi srúa nâng miên riết tầm nát phô chân nhiệt than tối tối xâm rạp từ tụi nhiều nơi nông srah miên mà cha tối thống cốc bọc hết hạch hai tiếng phôn nét đầm nà ná để bán tại đó khai rọt nạ kỳ rí kế bùng đáy plek tơ lùm hai rư tu sana srah dẹ lòng lại bố còn lại nút chìa rốt mà nê than muối lõ nơ nông phung phía ấy sàn xông rúa bì sự phơ bảo chung rương prên phía ti bà muối tùm bò tí cao sập rằm bầy chà à lỡ coi bì dương bàn án nơ ạp bọt bò dương hơi nè con có bàn án ngắn hai nè cứu có ban an ở chun côn ở ông na